សម្បត្តិការ្ត្យប្រទេសឃើញឆ្អឹងមួយចំនួននៅទីលានចាក់ស្រាំបន្ទាប់ពីប្រតិការរកបំណែករាងកាយរបស់ AB Choi <laughs> អជាស្គៃគឺ AB Choi បើយោងតាមការចាប់ផ្សាយរបស់ Channel New Asia កាត់ត្រឹមថ្ងៃទី1មិនិលឆ្នាំ2023តែកតិនដំណឹងការរករកបំណែករាងកាយនៅសេះសល់របស់តារាបង្ហាញមុខ Hong Kong AB Choi ប៉ុន្តែក្នុងនោះក្រុមប៉ូលីសជំនាញស៊ើបអង្កេតក៏បាននិយាយថាពួកគេបានតត់រកឃើញអ្វីអាចជាដំកំភួនដែលឡាននោះទេប៉ុន្តែពួកគេក៏បានស្រាវជ្រាវរកឃើញគ្រឿងឆ្អឹងមួយចំនួននៅកន្លែងកាត់ដែលมันតដែរมันតនអេកសេណេតហានបានភ្លាមភ្លាមថាជាឆ្អឹងរបស់សัตว์ឬក៏មនុស្សនោះទេដូច្នេះមិនបើតាមប្រភពដូចដែរបានបន្តទេថាក្រុមជំនាញស៊ើបអង្កេតក៏បានតេកតងទៅសមัត្ថកិច្ចពាក់ព័ន្ធចោះវោះវិញ ស្រាជ្រៀវនៅកន្លែងកាត់ឲ្យស៊ើបសួរហៅស្នះសុំបាត់ឲ្យគណៈកម្មការប្រមោះសម្ដាមចាក់ចាញ់ពីទីលានចាក់សម្ដាមសិនដែលប្រកល់ទីតាំងមួយនេះឲ្យអង្គភាពឆ្លាតដើម្បីតាមរោគផតាំងក្នុងអង្គើខេតកម្មនេះបន្ទែមពីលើនេះទីទៀតបណ្ឌិត្យបូលីក៏បានប្រើត្រូនថតដើម្បីពិនិត្យស្ថានភាពនេះប៉ុណ្ណេះបាត់សម្ពាធផនេថាគន្លែងចាក់សម្ដាមដែលសមាជិកស្រាជ្រៀវរបំណាយនៅក្នុងស័ក្តិសពរបក AB បាននោះគឺមានទំហំ Pontilien Bartot មានចម្រៅពីចម្រៅពីម៉ែត្រអជា័យគឺចម្រៅពី3ម៉ែត្រទៅ5ម៉ែត្រអាចបាតុកសម្รามបានបរອບសតានក្រៅពីសង្ឃំថានឹងរកឃើញអត់ឬក៏អតិធិធរបស់នាងប៉ប៉ូលីក៏បានកំពុងតែធ្វើសកម្មភាពនៅក្នុងការស្វ័យរកផុសតាំងម្ល៉េះទៀតដែលក្រុមសើបង្កេតបានប៉ាន់ប្រមាណថាការស្វ័យរកអាចចំណាយពី2ទៅ3ថ្ងៃទៀត ដោយសារតែតំបន់នៃធំបាទបងប្អូនឯងគឺជាករណីគិតកម្មសាហាវមែនតើបងប្អូនដែរបាទសំឡាប់កាត់ក្បាលកាត់ដៃកាត់ជើងកាត់អវយវៈកាត់ខ្លួនយីតើគឺកាត់ផ្ទៃកាត់ផ្ទៃតែម្ដងយីតើខុសខើមិនទេបងប្អូនចំពោះករណីនេះនោះគឺអ្នកដែលសំឡាប់នឹងគឺបាទជាក្រុមព្រុសារបស់ខាងបាទប្តីអតីតប្តីបាទសំឡាប់កាត់ក្បាលកាត់ខ្លួនកាត់ដៃកាត់ជើងកាត់អវយវៈផ្សេងៗកាត់អស់ហើយហើយយកទៅលក្ខខខគ្នាបងប្អូនឯង បាននិយាយទៅការប្តឹងសាហៅយុំខ្លោមិនតែនហើយចំពោះករណីកាត់ដៃកាត់ជើងនេះគឺមានករណីមួយគឺនៅប្រទេសកម្ពុជាជឹងមានដែរប៉ុន្តែវាយូរឆ្នាំហើយចំពោះករណីហ្នឹងណាបាទហើយព័ត៌មានដែរគឺមានតាមប្រភពទេបាទសូមអរគុណសូមរីករាយ